បងប្អូនញ៉ាំអាហារធូរតាមជាមួយខ្ញុំបានហើយនឹងមួយស្ងោរតែមួយជាមួយនឹងសាច់ថៅដំឡូងបារាំងបានហើយនឹងទឹកខ្មៅគឺមិនធ្វើតាមរបៀបកាប់ចិនលីខ្មែរបងប្អូនតើនៅក្តៅក្តៅហើយជាពិសេសគឺពុំមិនជៀនខ្ទឹមសទឹកស៊ីអ៊ីវពុំមិនជៀនខ្ទឹមសទឹកស៊ីអ៊ីវបើបងប្អូនចូលចិត្តជូរអាចបន្ថែមនៅក្រូចឆ្មាបានបងប្អូនឬមួយក៏ពេលអញ្ចឹងកំពុងជៀននោះយើងបន្ថែមនៅទឹកខ្មេះបន្តិច។